ពិតជាអស្ចារ្យខ្លាំងណាស់ពិធីមង្គលការអានន្តាសុទ្ធតែតារាល្បីៗប្រចាំប្រទេសថៃចូលរួមអបអរសាទរតែម្ដងឆ្នាំស្តេនអាប់ក៏ដូចជាផេកស៊ូញូនឹងធ្វើការលើកមុខប្រមីនីយើងក៏បានដឹងហើយថានៅក្នុងពេលថ្មីៗនេះពិធីមង្គលការរបស់តារាប្រុសអានន្តាបានធ្វើការរៀបចំឡើងកាលពីថ្ងៃទី បានស្លៀកសម្លៀកបំពាក់ស្អាតនិងសិចស៊ីនៅក្នុងកម្មវិធីមង្គលការនេះផងដែរក៏មានការបាញ់កំជ្រួចយ៉ាងស្រស់ស្អាតនៅតាមដងទន្លេពុបពេញទៅដោយសុភមង្គលនិងសេចក្តីស្រឡាញ់ចំពោះគូស្នេហ៍ថ្មីថ្មោងប្រចាំប្រទេសនេះដោយឡែកបើយើងសង្កេតទៅលើកម្មវិធីអាពាហ៍ពិពាហ៍ដល់អធិកថាមួយនេះវិញក៏គេបានសង្កេតឃើញតារាដែលល្បីៗជាច្រើននៅក្នុងប្រទេសថៃបានធ្វើដំណើរទៅចូលរួមនៅក្នុងកម្មវិធីមួយនេះយ៉ាងច្រើនកកកត
but it left me with some scars.